ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ម៉ោងរៀនសាករ៉េនៃក្លឹបសយ៉ុនស្គូលរបស់យើងសម្រាប់ថ្ងៃនេះដែរយើងរៀនមេរៀនបន្តមេរៀនទី23អ៊ីស៊ីបសាំខ្វាដែលមេរៀនរបស់យើងថ្ងៃនេះរៀនអំពីសុជីវធម៌និងពាក្យវូសាំទៅកាន់មនុស្សចាស់ដូច្នេះហើយមេរៀនទាំងអស់នេះខ្ញុំគិតថាល្អដែរអញ្ចឹងសម្រាប់បងប្អូនសូមព្យាយាមរៀនទាំងអស់គ្នាពីព្រោះនៅក្រែបើសិនជាយើងប្រើពាក្យមិនគួរសមទៅកាន់មនុស្សចាស់ឬអ្នកបងលុយបងយើងត្រឹមតែមួយឆ្នាំក៏គេប្រកាន់ដែរសម្រាប់ជនជាតិកូរ៉េណាអញ្ចឹងយើងនឹងរៀនជាមួយគ្នានៅថ្ងៃនេះអូខេអញ្ចឹងចំណងជើងធំមេរៀនរបស់យើងគឺអរុនកេនឹងធូសូនរ៉ូមូលកនឺធូរីអយ៉ាហេវមែននេះអរុនកេនឹងធូសូនរ៉ូមូលកនឺធូរីអយ៉ាហេវពាក្យថាអរុននេះគឺមនុស្សចាស់អរុនប៉ុន្តែដល់ពេលកូនក្មេងទៅជាអរិនបាទនេះអរិនពាក្យថាអរិនហ្នឹងគឺកូនក្មេងអរិននីអរិនអញ្ចឹងដល់ពេលគេនេះចំពោះអញ្ចឹងអរិនគេហ្នឹងវាថាចំពោះមនុស្សចាស់ណាហើយធូសូនរ៉ូដោយដៃ2ហើយមូលកនហ្នឹងគឺអេវ៉ាន់របស់របរហ្នឹងធូរីយ៉ាហាមនីដាត្រូវតែជូនមែនទេមានត្រូវតែជូនរបស់ដៃ2ទៅកាន់មនុស្សចាស់មានថាបើសិនជាយើងនៅកូរ៉េអ្នកដែលបងយើងត្រឹមមួយឆ្នាំឬក៏អ្នកដែលមានឋានៈធំជាងយើងនៅពេលដែលយើងជូនឥវ៉ាន់ទៅគេដូចជាថាយើងជូនទូរស័ព្ទអីទៅគេអញ្ចឹងឬក៏ហុចរបស់អីទៅឲ្យគេហ្នឹងយើងត្រូវជូនដៃ2បើសិនយើងហុចដៃ1គេភិកចិនគេប្រកាន់អញ្ចឹងណាអូខេតោះហើយហាក់ស៊ឺមុខភ្យោរបស់យើងគឺយើងរៀនអំពីនុភីម៉ាល់ម៉ាល់ហាគីមានការនិយាយពាក្យគួសមយើងពាក្យគោរពនេះនុភីម៉ាល់ពាក្យគួសមពាក្យគោរពហើយចវនហាគីមានការផ្ដល់ដំបូន្មានដូចយើងមើលខ្មែរយើងហៅថាផ្ដល់ដំបូន្មានជួយណែនាំគ្នាចវនហាគីហើយសម្រាប់មូនប៉បវិញគឺយើងរៀនទម្រង់អ៊ឺស៊ីហ្នឹងគឺទម្រង់គួសមដែលយើងប្រើសម្រាប់ប្រចាស់ឬអ្នកឋានៈធំជាងយើងហៅទម្រង់គួសមហ្នឹងហើយទម្រង់អោយ៉ាថេតាហាតាត្រូវតែហើយទម្រង់ដាច់ខាតដែលយើងត្រូវតែធ្វើណាហើយសម្រាប់ពាក្យវិញអូហ៊ីគឺរៀនអំពីអូហ៊ីនុបភីមពាក្យគួសមហើយនឹងសេងខ្វាល់យេចលសេងខ្វាល់យេចលបើយើងនិយាយសួរសាប់ទៅថាសុជីវធម៌ក្នុងការរស់នៅជាយើងនៅជាមួយគ្នាយប់ឡើងមិនធ្វើមិនម៉ោង2 10ម៉ោង1និយាយទូរស័ព្ទឬក៏ស្រែកឡូឡាអីហ្នឹងគេសេងខ្វាល់យេចលហ្នឹងអូខេហើយសម្រាប់ចុងបូហើយនឹងមុនថាព័ត៌មានវប្បធម៌វិញយើងរៀនអំពីហាន់គុកអ៊ីនឌូលេកេណៃរ៉ានមានថាតើសម្រាប់ជនជាតិកូរ៉េណាអាយុវាមានអត្តន័យវាមិនណានៅកូរ៉េអត្តន័យនៃអាយុហ្នឹងគឺសំខាន់ណាស់មានថាមួយឆ្នាំក៏គេប្រកាន់ដែរបើខ្មែរយើងមួយឆ្នាំពីរឆ្នាំអីមិត្តភក្តិអីមែនទេហើយនិយាយស្រួលហ្នឹងហៅគ្នាអាអីធំទៅជាអ្នកសាសនាណាអូខេតោះអញ្ចឹងយើងប៉ុណ្ណឹងឥឡូវយើងមកចូលសន្ទនារបស់យើងអំពីថេវ៉ាកន្លែងថេវ៉ាអ៊ីលីគឺជាការសន្ទនារវាងរីហាន់ហើយនិងជីហ៊ុនដែលរីហាន់នេះគេបានអញ្ជើញទៅផ្ទះដែលមានជនជាតិកូរ៉េណាអញ្ចឹងការសន្ទនារបស់យើងគឺមានប៉ុណ្ណេះអូខេអញ្ចឹងដើម្បីបកប្រែការសន្ទនាយើងស្ដាប់កាសែតជាមួយគ្នាហើយយើងបកប្រែជាមួយគ្នាសម្រាប់បងប្អូនដែលខ្សោយការស្ដាប់ដូចខ្ញុំបានជម្រាបដដែលអញ្ចឹងគឺយើងសូមស្ដាប់បាន2ទៅ3ដងទៅបងប្អូននឹងរីកចម្រើនក្នុងការស្ដាប់ណាតោះអញ្ចឹងយើងស្ដាប់ជាមួយគ្នា23과어른께는두손으로물건을들여야해요대화 1, 대화1지훈씨제가한국친구집에초대를받았는데어른이계시는집에처음가는거라서좀걱정돼요그래서몇가지물어보고싶은게있어요어떤게알고싶어요어른들께어떤선물을드리면좋을까요보통과일이나음료수를많이선물해요그런데어른들이좋아하시는것을물어보고사가세요그리고선물을드릴때는두손으로드리세요네알겠어요고마워요 네알겠어요고마워요오케이네알겠어요고마워요
ต่อจังยังบอกปลายชิมุกนี้ก็หลายนี้มีท่ารีฮันนั่งตะบานชุนจีกระเองเชิญตะเล่นพิเตียนนะเนี่ยตะเล่นพิเตียนได้หายพิเตียนนั่งก่อนมีชุนมนุษย์จ้านั่งนั่งยังก่อนตะเล่นพิเตียนเกมันดังทางสิวทอนอุปติกระเองเมื่อยี่ก็ตาบุยกระโดยเติงยังก็กอดบานสู้ตะจีฮุนได้จีชุนจีกระเองได้นะต่อจังยังบอกปลายที่มือรีฮันก่อนใหญ่ท่าจีฮุนสิ제가한국친구집에초대를받았는데어른이계시는집에처음가는거라서좀걱정돼요좀걱정돼요그래서몇가지물어보고싶은게있어요ពាក្យទាំងអស់នេះខ្ញុំគិតថាអ្នកនេះសត្វតែចេះមែនទេយើងរៀនបានច្រើនហើយហើយពាក្យដែលអត់ចេះដូចអត់មានទេអញ្ចឹងខ្ញុំបកប្រែជូនតែម្ដងមែនថាជីហ៊ុនស៊ី제가한국친구집에초대를받았는데មែនថាខ្ញុំត្រូវបានយើងខ្ញុំទទួលបានការអញ្ជើញទៅផ្ទះជនជាតិកូរ៉េពាក្យថា한국친구집에នេះមានថាផ្ទះជនជាតិកូរ៉េ초대를받았는데បានទទួលការអញ្ជើញដល់ពេលឡើងនិនដេឡើងនេះដូចនេះហើយដូចនេះហើយអញប្រែថាដូចនេះហើយដោយសារនិនដេយើងអាចបានប្រើទី2ពីរបៀបខ្ញុំនិយាយរបៀបសំខាន់សំខាន់ចុះទី1តម្រងភ្ជាប់មានថាភ្ជាប់ពីប្រយោគមួយទៅប្រយោគមួយទៀតយើងប្រែថាដូចនេះឬក៏ហើយទី2យើងប្រើសម្រាប់នៃផ្ទុយមានប្រែថាប៉ុន្តែនៅប្រយោគខាងមុខហើយនិងប្រយោគខាងក្រោយមានអត្ថន័យផ្ទុយគ្នាអញ្ចឹងកន្លែងនេះមិនមែនផ្ទុយទេមានថាគេឲ្យភ្ជាប់ប្រយោគមួយអញ្ចឹងយើងប្រែដូចនេះអញ្ចឹងមានទទួលបានការអញ្ជើញអំពីមិត្តអញ្ជើញទៅលេងផ្ទះជនជាតិកូរ៉េដូចនេះហើយផ្ទះនោះគឺមានជនជាតិផ្ទះនោះមានមនុស្សចាស់នោះនៅអរឺនេះខេស៊ីនុនជីវ៉េមានផ្ទះនោះមានជនជាតិកូរ៉េនោះនៅឆោមកានិនកូរ៉ាសោដោយសារគាត់ទៅលើកដំបូងណាឆោមកានិនកូរ៉ាសោដោយសារទៅលើកដំបូងអញ្ចឹងជុំកុកចំត្រែដូចអញ្ចឹងហើយវាមានការព្រួយបារម្ភមានការព្រួយបារម្ភមានន័យថាគាត់ហ្នឹងទទួលបានការអញ្ជើញទៅលេងផ្ទះជនជាតិកូរ៉េដំបូងហើយផ្ទះហ្នឹងមានមនុស្សចាស់នោះនៅណាហើយដោយសារតែទៅជាលើកដំបូងមានការព្រួយបារម្ភមានការព្រួយបារម្ភកុកចំត្រែបើសិនជាយើងនិយាយធម្មតាក៏បានពាក្យកុកចំត្រែហ្នឹងអូអ៊ីលមកជីមូមីអានជួសអសកុកចំត្រែណាដោយសារតែយើងមានសុខភាពសិលល្អយើងព្រួយបារម្ភបារម្ភអញ្ចឹងមូមីអានឈោអសកុកចង់ប្រែបានអត់ស្រួលខ្លួនយើងមានការព្រួយបារម្ភមានការព្រួយបារម្ភអញ្ចឹងយើងអាចធ្វើបែបហ្នឹងបានដែរបន្តមកទៀតគេថាខ្រេសមយតកាជីមូរ៉ូបូកូស៊ីភុនហ្គេសតយមយតកាជីនឹងប្រមាណវាមយតកាជីនឹង2 3ក៏បានប្រមាណមានសំណួរប្រមាណឬមានសំណួរខ្លះខ្លះចង់សួរមយតកាជីតែដូច្នេះហើយមយតកាជីមរពូគូស៊ីភុនហ្គេអ៊ីសយតែដូច្នេះហើយមានសំណួរ2 3ចង់សួរអញ្ចឹងអាមយតកាជីនេះគឺយើងអាចប្រែថាពេលខ្លះអាចប្រែខ្លះខ្លះពេលខ្លះយ៉ាងណា2 3អញ្ចឹងមយតកាជីនឹងវាជាចំនួនមួយដែលយើងថាមានប្រមាណឬក៏ខ្លះខ្លះដែលយើងអាចប្រែបានវាអត់ច្បាស់ទេមយតមយតយើងប្រែថាប៉ុន្មានដល់ពេលកាជីហ្នឹងវាជាជាពាក្យមួយដែលគេនិយាយពីចំនួនណាអញ្ចឹងយុទ្ធការជីហ្នឹងចំនួនខ្លះខ្លះគឺចំនួន2 3តើអ្នកនរអានេះបន្តមកជីហ៊ុនគាត់និយាយថាអូតុនគេអល់គូស៊ីផយោមកថាតើចង់ដឹងអំពីអ្វីអូតុនគេអល់គូស៊ីផយោតើចង់ដឹងអំពីអ្វីរីហានគាត់និយាយថាអរុនទិលគេអូតុនសនមូរិនទូរីមយនជូលកាយោមកថាចំពោះមនុស្សចាស់ណាអរុនទិលគេកន្លែងអរុនទិលគេឡើយនេះអរុនទិលគេចំពោះមនុស្សចាស់អតុនសនមូរទូរីមនជូលកាយោតើគួជូនកដោអ្វីទៅល្អណាជូលកាយោនឹងគឺជាទម្រង់មួយដែលយើងសួរយោបល់របស់គេមែនទម្រង់រីលកាយោហ្នឹងថាតើជូនកដោមនុស្សចាស់ហ្នឹងជូនកដោអីដែលល្អសម្រាប់ពួកគាត់ណានៅប្រទេសកូរ៉េហើយជីហ៊ុនគាត់បានបកស្រាយវិញគាត់ថាពោធងខ្វាយលីណាអឹមយូសុរម៉ានីសនមូលហើយតែជាធម្មតាឲ្យជូនជាផ្លែឈើឬក៏ភេសជ្ជៈអឹមយូសុយ៉ាងប្រតិភេសជ្ជៈម៉ានីសនមូលហើយដែលជាកាដូបែបម៉ានីសនមូលហើយណាជាកាដូដែលគេជូនពាកច្រើនណាឬក៏យើងអាចប៉ែតអញ្ចឹងក៏បានជាធម្មតា
กาโดเพียจราหนังคือเชียพลายเชอร์หรือก็เพสเชียตุ่มลงอีนะยังชอบเรียนวิชาหรือก็เหมือนนะยังปีนั้งมวยนาเข้าบ้านนะตุ่มลงอีนะไอ้คุรันเดก็เป็นได้어른들이좋아하시는것을물어보고사는물어보고사가세요그다음거본다어른들이좋아하시는것양탐라인것이더니양어른들이좋아하시는것라버다이만누자꽃조조찻매다무슨이런틀린게아주니그래당យើងសួរថាអ៊ំស្រីគាត់ចូលចិត្តភេសជ្ជៈអីអញ្ចឹងទៅកូនគាត់ប្រាប់មកយើងទិញរបស់ដែលមនុស្សចាស់ហ្នឹងគាត់ចូលចិត្តទៅគឺល្អអញ្ចឹងអញ្ចឹងមកគាត់ថាមរពកសួរអញ្ចឹងសួរនៅរបស់ដែលមនុស្សចាស់ហ្នឹងគាត់ចូលចិត្តសាកាសិយហើយសូមទិញយកទៅសាកាសិយមិនថាសូមទិញយកទៅគាត់ណាពុទ្ធទ្រង់អ៊ឺសេយគឺទ្រង់គួសមអញ្ចឹងសាកាអ៊ឺសេយសាកាសាសេយអញ្ចឹងសូមទិញយកទៅបើថាសូមទិញយកមកសាកាអូសេអូអានេះសូមទិញយកញោមមកហើយបន្តមកក៏ដាក់ថាគូរីគូសនមូរធរីលតេណាបើថាគូរីគូសនមូរធរីលតេនឹងទូសូនរោធរីសេអូបើថាហើយខណៈពេលដែលជូនកាដូនេះអញ្ចឹងសនមូរធរីលតេខណៈពេលដែលជូនកាដូនោះទូសូនរោធរីសេអូណាសូមជូនដៃពីរហើយគាត់និយាយថាណែអីស្អីថាអបាទខ្ញុំយល់ខ្ញុំយល់ហើយឬក៏បាទខ្ញុំយល់ហើយខ្ញុំដឹងហើយគូមកអីយោសូមអសូមអរគុណអញ្ចឹងនេះគឺជាការនិយាយគ្នាអំពីកាដូជូនទៅកាន់មនុស្សចាស់នៃជូនជីការ៉េអញ្ចឹងសម្រាប់បងប្អូនដែលទទួលបានការអញ្ជើញនៅទីលានផ្ទះជូនជីការ៉េកុំភ្លេចទិញកាដូទៅជូននឹងជូនដោយដៃពីរអូខេអញ្ចឹងសន្ទរារបស់យើងគឺមកចាប់ដំណឹងចោះហើយយើងមកមើលអពាកអហ៊ីនុភិមអ្នកពាកនិយាយគួសំពាកគួសំទាំងអស់នេះគឺយើងប្រើសម្រាប់មនុស្សចាស់ឬក៏យើងប្រើសម្រាប់ដែលមានឋានៈធំជាងយើងឬក៏អាយុច្រើនជាងយើងណាបងប្អូនដូចជាពាកថាខេស៊ីដាខេស៊ីដានេះយើងប្រែតែស្នាក់នៅរស់នៅដែលឪពុកម្ដាយយើងបងប្អូនយើងភូមិនេះខូរៀងឯខេសយោអញ្ចឹងពាកទាំងហ្នឹងគឺស្នាក់នៅដល់ពេលយើងនិយាយអីគេអ៊ីតសយោមែនណាជីវ៉េអ៊ីតសយោបាទនៅផ្ទះយើងនិយាយថា chip a សយប៉ុន្តែដល់ពេលមនុស្សចាស់ chip a កេសយមែនទេអញ្ចឹងអាកេសីដានេះស្មើពាក្យសម្រាប់ទម្រង់យើងធម្មតាយើងនិយាយពាក្យធម្មតាហ្នឹងគឺ itta មែនទេ itta អូខេហើយបន្តមកទម្រង់មួយទៀតពេលញ៉ាំបាយគឺ chap su sida chap su sida chap su sida ឬក៏ thu sida chap su sida ឬ thu sida ដល់ពេលពាក្យយើងប្រើធម្មតាយើងប្រើអីមកមកតាមែនទេមកតាមកអីយោមែនទេយ៉ាងទម្រង់គួសមគឺឆាប់ស៊ូស៊ីដាឬក៏ធឺស៊ីដាផាប់ធឺសយោផាប់ធឺសសយោមែនទេដល់ពេលគ្នាយើងនិយាយផាប់មកសយោផាប់មកសមែនទេយ៉ាងអានទម្រង់គួសមបន្តមកទៀតឈូមូស៊ីដាឈូមូស៊ីដានេះមានន័យថាគាត់សម្រានខ្មែរយើងក៏មានពាក្យគួសមដែរមានសម្រានដល់ពេលយើងថ្មីថ្មីដេកមែនទេដែលយើងពាក្យដេកយើងនិយាយធម្មតាឆាតាដេកឬក៏គេងយ៉ាងឆាតាឈូមូស៊ីដាពាក្យគួសមហើយមើលស៊ឹមហាស៊ីដាមានណាមានប្រសាសន៍យើងប្រែថាមានប្រសាសន៍ហ្នឹងណាសម្រាប់មនុស្សចាស់ណាយើងប្រែថាអ៊ំស្រីមានប្រសាសន៍មកអ៊ំស្រីសូមមានប្រសាសន៍បច្ចេកបញ្ចេញប្រសាសន៍មកដល់ពេលខ្មែរយើងនិយាយមកមែនទេយ៉ាងដល់ពេលយើងនិយាយពាក្យនិយាយធម្មតាម៉ាល់ហាតាមែនទេម៉ាល់ហាតាពាក្យដែលយើងនិយាយធម្មតាម៉ាល់ហេអូដល់ពេលមនុស្សចាស់ម៉ាល់ស៊ឹមហាសេអូអញ្ចឹងអូខេហើយភ្យនឆាន់변찮으시다변찮으시다변찮으시다는그아프다ខ្មែរយើងអាប់ហើយអមែនខ្មែរយើងសំទុនអ្នកនេះពាក្យយើងនិយាយជាទូទៅអាប់ហ្វូតាអាប់ហើយពាក្យដែលយើងនិយាយជាធម្មតាណាប៉ុន្តែដល់ពេលពាក្យនិយាយញ៉ាំនោះចាស់변찮으시다ហើយធូរ៉ាធូរ៉ាកាស៊ីដាធូរ៉ាកាស៊ីដានឹងគឺជុកតាក៏ស្លាប់នឹងបើយើងជុកស្ទយមែនជុកតាជុកតាបើសិនជាចាស់ចៃថានមានធូរ៉ាកាស៊ីដាដល់ពេលបើសិនជាយើងអាយុទូចទូចក្មេងៗឬក៏សត្វធាតនេះជូកសុយមែនស្លាប់ហើយធ្រីដាយើងប្រែថាជូនមកពាក្យធម្មតាយើងអីគេជូតាជូនឬក៏ឲ្យតែធ្រីដានេះគឺយើងប្រើសម្រាប់ចាស់
หายแท็กนี่คือเตะได้ชิปปี้อุซอมอย่างเลยใจหายไปยังทำนะคือชิปนี่นะแท็กชิปยังแบบภูมินิมแท็กฮาลาโบจีแท็กยังคือเตะบอลลูกตาเตะบอลปงปงมาได้โอเคไอ้ประตูหมดทีคือซองแฮมนี่ยังไปท้าชิมัวอีดุมเบอร์ยังใหญ่ทำนะยังอีดุมหายประตูทีย้อนเสียย้อนเสียออตุเกตเถเสียออไงนะย้อนเสียออตุเกตเถเสียออนั่นไงตาลูกตาเมียนจุนมีอายุประมาณในยังเตยแต่ยังแผลตามเดือนกูซ้อมนะแต่ไปยังทำโดยไปยังทำไมไม่นายีแม่เนี่ยอายุโอเคยังนี่จะเปลี่ยนกูซ้อมคลาสในพิศากระได้ยังกูตัดใจได้แต่ซาไปคลาสยังเถิดการปราบปราดโดยในองค์จักรยมไอ้โดยจีเมียนผ่านจังนิมยังเตยชาจังนิมยังเนี่ยแต่ก่อนนั้นยังเถิดเผื่อเพียงพับจุดชาที่สดใสเผื่อพี่กูสำลักได้ดำไปแก่ใหญ่จีบถอนตอนนี้